ដល់មកធ្វើការហើយខ្ញុំត្រៀមឡានរួចហើយ លោកបាត់ការចងចាំហីលោកត្រូវបានខ្ញុំបញ្ឈប់ការងាររួចហើយ កុំភ្លេចខ្លឹមសារអង្គប្រជុំនៅក្នុងថ្ងៃនេះឥឡូវថ្ងៃហើយឲ្យឆាប់ឡើងទៅ លោកពិតជាមុខក្រាស់មែននឹងហ៊ានបង្ហាញមុខឲ្យខ្ញុំឃើញទៀតទេ អ្នកនាងថាម៉េចក៏បានដែរមុនពេលលោកម្ចាស់មកវិញខ្ញុំនឹងនៅក្បែរអ្នកនាង លោកនៅក្បែរខ្ញុំធ្វើអីនៅមិនអស់ចិត្តចង់តាក់ខ្ញុំម្ដងទៀតទេលោកប្រកែកតស៊ូមែនលោកចង់ប្រើវិធីអី អ្នកនាង ខ្ញុំដូចជាឆ្ងល់ណាស់លោកនិយាយម្ដងទៀតមើលលោកមានវិធីអី ចង់បញ្ជឿខ្ញុំក៏បញ្ជឿទៅឲ្យតែធ្វើឲ្យអ្នកនាងបានខឹងទៅគឺបានហើយប៉ុន្តែខ្ញុំមិនទៅណាទេ ខ្ញុំដេញលោកត្រូវតែចេញហេតុអីក៏មិនទៅចេញទៅចេញពីមុខខ្ញុំទៅ អ្នកដែលមិនដឹងខ្ញុំបានមានតែលោកម្ចាស់ម្នាក់គត់ ល្អណាស់ខ្ញុំនឹងប្រាប់លោកតារបស់ខ្ញុំថាមេកាស៊ូធ្លាប់ធ្វើជាប្រុសកំដរភ្ញៀវយ៉ាងម៉េចលោកភ័យខ្លាចណាស់មែនទេ អ្នកនាង បើសិនជាលោកឆ្លាតគួរតែចេញឥឡូវនេះទៅ ក៏ល្អដែរបើអ្នកនាងចង់និយាយក៏និយាយចុះ ថាម៉េច អត់ទេទុកឲ្យខ្ញុំនិយាយខ្លួនឯងវិញខ្ញុំមកសារភាពតាមត្រង់សូមការអធិស្ឋានហើយខ្ញុំនឹងធ្វើការបន្តទៀត សាកសមជាប្រុសកំដរភ្ញៀវមែនប៉ាន់ធ្វើប៉ុតជាមិនដឹងអីពូកែធ្វើប៉ុតលេខ1តើលោកដឹងទេមនុស្សដូចជាលោកគួរឲ្យខ្ពើមខ្លាំងណាស់ យើងអាចនិយាយបានថាគម្រោងនេះគ្មានសំណង់ជាមូលដ្ឋាននោះទេ នាយករងធ្វើបែបនេះគឺគ្រាន់តែចង់បញ្ចេញសម្រស់របស់ខ្លួនឯងទៅប៉ុណ្ណោះ និយាយស្រួលស្ដាប់ទៅនេះគេហៅថាជំងឺប្រនាងតើត្រូវទេអស់លោក អើយបើនិយាយចំទៅប្រហែលជាមិនពីរោះស្ដាប់ទេគឺពិតជាឆោតណាស់ ចាពិតជាឆោតមែនខ្ញុំដឹងថានេះគឺជាជំងឺព្រះនាងដូច្នេះគ្មានអ្វីចម្លែកទេក៏ប៉ុន្តែខ្ញុំយល់ថាគម្រោងនេះអាចទៅរួច ទៅរួចទៅរួចយ៉ាងម៉េចទៅនោះហេណែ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 ខ្ញុំយល់ឃើញខុសពីអ្នកទាំងអស់គ្នាណាខ្ញុំគិតថាគម្រោងនេះគឺមានខ្លឹមសារខ្លាំងស្បើមណាស់មិនឆោតដូចជាកូនក្មេងនោះទេជាគម្រោងដែលអាចឲ្យយើងអនុវត្តបានណារូបថតក៏ស្អាតដែរអ្នកទាំងអស់គ្នាមើលចុះបញ្ហាគឺវាស្ថិតនៅត្រង់លើការច្នៃប្រឌិត នាយកខាងលោកចង់បានន័យថាម៉េច គឺរូបថតទាំងនេះស្ងៀមគ្នាត្រូវត្រូវរូបមួយចុះ រូបតែនេះស្តៀងតែម្ដង ត្រូវតែស្តៀងគ្នាប៉ុន្តែណាគម្រោងនេះនាយកខាងស៊ូអាននៅខាងរោងចក្រស្បែកជើងថេណានោះបានរៀបចំតើដូចគ្នាទេមើលតើដូចទេនាយករងរឿងនេះតើគិតយ៉ាងម៉េច វាមិនអាចទៅរួចទេហេតុអីទៅខ្ញុំមិនបានចម្លងរបស់គេទេហេតុអីខ្ញុំត្រូវធ្វើបែបនេះ ហើយរឿងនេះគឺមានតែនាយករងទេដែលដឹងបើសមត្ថភាពមិនដល់ទេគឺមិនអាចអធិស្ឋានបានទេតែតំណែងជាអ្នកស្នងសម្ព័ន្ធខាងសានយើងមិនអាចប្រគល់ឲ្យនាយករងបានទេអ្នកទាំងអស់គ្នាយល់ដូចខ្ញុំដែរឬទេ យ៉ាងម៉េចហ្នឹងលោកនៅមិនទាន់ទៅទៀតទេល្អគឺខ្ញុំហៅសន្តិសុខឡើងមកលោកចង់ធ្វើអីហ្នឹង ពេលលោកតានេះត្រឡប់មកវិញនោះខ្ញុំប្រកាសជាទៅដល់ខ្លួនឯងហើយកុំធ្វើអញ្ចឹងអី។